វរៈមង្គលាចយាតិរៃព្រះពុទ្ធសក្តិរាជព្រះសាសនាអតិកន្តាកឡោទៅហើយបាន2567ព្រះវស្សាត្រឹមថ្ងៃពុទ្ធពេញបរមីនៃខែពិសាខលុះដល់ថ្ងៃព្រហស្បតិ៍រោចខែពិសាខឆ្នាំរោងឆស័កតទៅចូលព្រះពុទ្ធសករាជ2568ថ្ងៃនេះជាវេលាដែលទេវតាកម្មថ្មីត្រូវយាងមកទទួលដំណែងគ្រប់គ្រងខែរក្សាមនុស្សលោកបន្តវេនពីទេវតាឆ្នាំចាស្មគ្នាមូលមីដេដាស់រងចាំអបអរព្រះរាជពិធីទេតំណែងទេវតាឆ្នាំថ្មីព្រះនាមមហាទេរាទេវីជាបុត្រីទី7នៃកបិលមហាព្រហ្មដែលនឹងយាងចុះមកពីខែសៅរ៍5កើតខែចែកត្រូវនឹងថ្ងៃទី13ខែមេសាគ្រិស្តសករាជ2024វេលាម៉ោង 22:17 នាទីនិង 24 វិនាទីយប់
ថ្មីព្រះនាមមហាកិរិយាទេវីជាបុត្រីទី7នៃកបិលមហាព្រហ្មបានជាចូលមកដល់ហើយឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567សូមក្រាបទូលថ្វាយដំណឹងដល់ទេពនិកោនិងប្រជានុរាស្ត្រទាំងអស់ឲ្យបានជ្រាបថាព្រះរាជពិធីទេតំណែងថ្វាយទេវតាឆ្នាំថ្មីឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវបានប្រព្រឹត្តធ្វើនៅពេលនេះហើយបបពុតប្រនាងណាំចាស់កន្លងផុតទៅប្រជានុរាស្ត្រក្នុងដែនចម្ពោះទ្វីបទាំងមូលបានកំពុងតែរស់នៅក្នុងសន្តិភាពវឌ្ឍនភាពការអភិវឌ្ឍនិងកសាងគ្រប់ហេដ្ឋារចនាសម្ព័ន្ធជាតិមានសាលារៀនស្ពានថ្នល់សំណង់អគារវត្តអារាម
ប្រព័ន្ធធារាសាស្ត្រក្របដណ្ដប់សង្គមជនបទដោយដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាកំពុងអភិវឌ្ឍសពថ្ងៃនេះសូមឲ្យប្រជាជាតិកម្ពុជាបានចម្រុងចម្រើនលូតលាស់និងមានសន្តិភាពឯកភាពជាតិក្នុងសក្តីថ្លៃថ្នូរសុខដុមរមនាពីអំណះតទៅហោសាធុសាធុសាព្រះនាមមហោទរាទេវីជាបុត្រីទី7នៃកបិលមហាព្រំសូមប្រកាសទទួលដំណែងគ្រប់គ្រងភពផែនដីបន្តវេនពីទេវតាឆ្នាំចាស់ចាប់តាំងពីពេលនេះតទៅហើយហើយសាធុជនទាំងឡាយអើយអស់រយៈពេល4ថ្ងៃ4យប់នេះនឹងតទៅចូលអ្នកខិតខំសន្សំកុសលជំរះនៅមន្ទិលសៅម៉ងទាំងឡាយតាំងចិត្តរក្សាសិលលុបលាងទោសកំហុសខុសឆ្គងផងទាំងឡាយដែលបានធ្វើឆ្គាំឆ្គងកន្លងមកនោះជាមួយនឹងអ្នកមានគុណគ្រូបាអាចារ្យជាមួយចាស់ទុំញាតិមិត្តបងប្អូនដោយប្រការណាមួយនោះលាចាយអស់នៅចិត្តលោភៈទោសៈមោហៈនិងអស្មិមានៈក្នុងខ្លួនត្រូវតែប្រព្រឹត្តនៅអំពើណាដែលប្រកបទៅដោយគុណធម៌សីលធម៌សច្ចធម៌ព្រមវិហារធម៌មេត្តាករុណាមុទិតានិងឧបេក្ខាជានិច្ចជាមួយនឹងសតិបញ្ញាស្មារតីដ៏ឆ្លៀសវៃនឹងឈានទៅកាន់ភាពសម្បូររុងរឿងក្នុងឆ្នាំថ្មីនេះទេវតាឆ្នាំថ្មីសូមប្រសិទ្ធិពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈ
ចូលកើតមានដល់មនុស្សលោកទូទាំងចម្ពុះទ្វីបទាំងមូលសូមឲ្យព្រះរាជាណាចក្រកម្ពុជាបានចម្រើនលូតលាស់ពង្រីកខ្ពស់ថ្កើងថ្កានលើទឹកដីអង្គរដ៏ល្អបវរប្រជារាស្ត្របានសុខក្សេមក្សាន្តកូនខ្មែររួមប្រាណសាមគ្គីគ្នាឲ្យបានសុខដុមរមនាតទៅអងសាធុសាធុសាធុម្ចាស់អូនពិធីទេដំណៃថ្លៃម្ចាស់អូនសួស្តីឆ្នាំថ្មី